នេយ្យរដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាម៉ូឌីនឹងទទួលបានការចាត់វ៉័សាំងកូវីដ -19 នៅក្នុងដំណាក់កាលទី2នៃយុទ្ធនាការចាក់វ៉ាក់សាំងនៅក្នុងប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតលំដាប់ទី2នៅលើពិភពលោកមួយនេះនេះបើយតាម NDTV ដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី21ខែមករាឆ្នាំ2021ទូរទស្សន៍ឥណ្ឌា NDTV ធ្វើសេចក្តីរាយការណ៍បែបនេះដោយប្អូនលើប្រភពដំណាក់ ខ្លួនទៅទៅបានពីមន្ត្រីឥណ្ឌាជាច្រើនរូបក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះអេនឌីធីភីបានឲ្យដឹងថាការចាប់វត្តសង្ក្នុងដំណាក់កាលទី2ត្រូវបានគេរំពឹងថានឹងធ្វើឡើងនៅខេត្តមីនីឬខេត្តមេសាខាងមុខដោយក្រុមដណ្ដប់លើប្រជាជនឥណ្ឌា270លានអ្នកហើយនឹងផ្ដោតជាសំខាន់លើក្រុមមនុស្សមានវ័យចាប់ពី50ឆ្នាំឡើងទៅនឹងជនងាយរងគ្រោះដតៃក៏បញ្ជាក់ថាអញ្ញាធសខាភិបាលឥណ្ឌានៅក្នុងខេត្តមករាមបានអនុញ្ញាតឲ្យ ប្រាក់ប្រាជ្ញាបន្តនៅវ៉ាក់សាំង COVID-19 ចំនួន2ដែលផលិតរួមគ្នាដោយសាកលវិទ្យាល័យ Oxford និងក្រុមហ៊ុន AstraZeneca និងវ៉ាក់សាំងរបស់ក្រុមហ៊ុនឥណ្ឌា Bharat Biotech បើតាមគេហទំព័រ Worldometer ឥណ្ឌាបច្ចុប្បន្នមានអ្នកឆ្លង COVID-19 សរុប10លាន6សែន11,1719អ្នកក្នុងនោះស្លាប់1.52906អ្នកនិងជាសះស្បើយឡើងវិញ10លាន2សែន65 1706